អញ្ញាក៏រំដងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីអុកញ្ញាអៀនសៀវ៣បានចូលរួមពិធីបុណ្យគំរុះ7ថ្ងៃអ្នកម្ដាយលោករិយាអមជាមួយនឹងទឹកមុខដ៏ស្រពោនមហាជនក៏ដូចជាអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ភាកចរើនច្បាស់ជាជ្រាបរួចមុខហើយកាលពីថ្ងៃទី30ខែសីហាឆ្នាំ2020ដែលតើបកន្លងតើប្រហែលថ្ងៃនោះ គេប្រតិះឃើញអ្នកលក់លេដល់បីឈ្មោះអ្នកគឺអ្នកនាងលើបរិយាបានជួបຕົកធំដោយម្ដាយបង្កើតរបស់ខ្លួនទទួលមរណភាពបាត់ទៅហើយដោយសារជំនឿហើយក៏បានធ្វើឲ្យកូនកូនទាំង6អ្នកសម្ដែងក្តីសោកសៅជាពន់ពេងស្ទើមិនគួរឲ្យជឿដោយឡែកអ្នកនាងលើបរិយានិងបងប្អូនរបស់ខ្លួនទាំងអស់ពិតជាមានទឹកចិត្តប្រប័យខាងមុខទោះបីជាម្ដាយចង់បានអ្វី ធ្វើអ្វីកូនកូនតែងតែធ្វើតាមបំណងរបស់ម្ដាយទាំងអទៅតាមលັດធិបដែលពួកគេអាចធ្វើបានមួយវិញទៀតអវ័យដែលរិតតែខ្លោចចិតថែមទៀតនោះម្ដាយលិបលិយាមានជំងឺច្រានមុខណាស់ដូចជាជំងឺពុកឆ្អឹងជំងឺទឹកនោមផ្អែមព្រមទាំងជំងឺជាច្រានមុខទៀតហើយនៅពេលកូនកូននាំម្ដាយទៅងូទឹកសម្អាតខ្លួនម្ដងម្ដងម្ដាយរូបនេះតែងតែប្រាប់ថាគាត់ឈឺឆ្អឹងខ្លាំងណាស់ ជាស្ដេចថ្ងៃទី4ខែកញ្ញាឆ្នាំ2020ត្រូវនឹងថ្ងៃ20ខែភក្ត្របុណ្យឆ្នាំជូនតោសៈពុទ្ធសករាជ2564ចាប់ពីវេលាម៉ោង3រោសៀលនេះតទៅពិធីបនគម្រប់ខួប7ថ្ងៃម្ដាយលឹបរិយានិងចាប់ដើមហើយដែលកូនកូនបានរៀបចំធ្វើឡើងនៅភូមិព្រែកត៉៉ៅស្រុកកាត់ដើមមានក្រុងតាខ្មៅខេត្តកណ្ដាល ក្នុងនោះគេក៏បានឃើញវត្តមានលោកជុំទេវអុកញាអ៊ិនស៊ីមីក៏បានមកចូលរួមពិធីគម្រប់ខួប7ថ្ងៃម្ដាយរបស់លោករិយាផងដែរនៅថ្ងៃទី5ខែកញ្ញាឆ្នាំ2020នេះប្រកបដោយទឹកមុខក្រៀមក្រំញាខ្លាំងដោយលោកជុំទេវអុកញាបានភ្ជាប់ផ្សាគ្នាមួយថាពិធីបនសំគម្រប់7ថ្ងៃ ម្ដាយរបស់មុនលើព្រីយ៉ាសូមចូលរួមរំលែកទុក្ខដល់គ្រួសារដ៏ក្រៀមក្រំនេះផងចាថ្ងៃនេះគឺជាថ្ងៃគម្រប់ខួប7ថ្ងៃអ្នកម្ដាយរបស់អ្នកនាងលើព្រីយ៉ាដែលទទួលមរណភាពក្នុងនោះក៏មានការចូលរួមពីសាច់ញាតិបងប្អូននិងបុគ្គលល្បីៗជាច្រើនរួមក្នុងនោះក៏មានអុកញ៉ាអៀងសៀមៃផងដែរ បានចូលរួមហើយក៏ជួយរំលែកទុកដល់គ្រាមក្រុមជាមួយនឹងក្រុមគ្រូសាអ្នកនិងលោករីយ៉ាផងដែរយើងឃើញថាចូលរួមទាំងទឹកមុខក្រៀមក្រំជាពុនពេងចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា